និងប្រវត្តិរបស់កីឡាករទាំងពីរបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមានវ័យ26ឆ្នាំកម្ពស់1ម៉ែត្រ60សេនទីម៉ែត្រទម្ងន់60គីឡូក្រាមកីឡាករបង្គោលក្រហមមានស្រុកកំណើតនៅភូមិ២សង្កាត់ដងទុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងប្រវត្តិនៃការប្រកួតរបស់កីឡាករបង្គោលក្រហមបានចំនួន60ប្រាំបួនលើកអ្នកហាសប្រាំពីរលើកចាញ់ដប់ពីរលើកមិនធ្លាប់ស្មើ លោកប្រដូគូប្រកួតឲ្យសន្លប់ប្រព័ន្ធចលការប្រកួតនៅលើសង្វៀនបានចំនួន16លើកគេបង្ហាត់នៅក្នុងក្លឹបសមាគមកីឡាប្រដាល់ក្រសួងកសិកម្មគ្រូមកវឹកគឺលោកអេភូថងសូមណែនាំឲ្យលោកលោកស្រីនានាកញ្ញាបានស្គាល់កីឡាករសាច់សលោអជង្គង់ទ្រង់កែងរុនផ្ទះជើងបំបីភ្នំប៉ូហេរ៉ា កីឡាករបង្គោលខៀវកីឡាករនៃព្រះរាជាណាចក្រថៃហើយក៏ជាលើកទី10ទី20មកដែរដែលគេមកធ្វើការប្រកួតនៅសង្វៀនផាសុកភាពអាស៊ីនិជារបស់ស្ថានីយទូរទស្សន៍អាស៊ីអាគ្នេយ៍មានឈ្នះមានចាញ់បាទគេមានវ័យ23ឆ្នាំកម្ពស់1ម៉ែត្រ64ទម្ងន់60គីឡូក្រាមដូចគ្នាលោកធ្វើការប្រកួតបានចំនួន76លើកឈ្នះ60លើកចាញ់14លើកមិនធ្លាប់ស្មើ លោកប្រដូគូប្រកួតឲ្យសន្លប់ប៉ប៉ងចលការប្រគល់នៅលើសង្វៀនបានចំនួន16លើកដឹកនាំដោយលោកថៃអ៊ូសូមណែនាំឲ្យលោកលោកស្រីនានាកញ្ញាបានស្គាល់កីឡាករកណ្ដាប់ដីរហ័សច្បាស់កែងជើងផ្ដិចប្រលឹងហេមិនថោបាទសូមជួយទស្សនាទុយតទៅ ប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីថ្ងៃនេះអ្នកដែលរងចាំវត្តមានយេនឌីណាបច្ចុប្បន្នហៅថាប៉ោភិរិតបានត្រឡប់មកវិញហើយបាទខ្ញុំនៅចាំបានថាមួយប្រកួតចុងក្រោយដែលខ្ញុំអត្ថាធិប្បាយយេនឌីណាវានៅលើសំវៀនអាស៊ីអាគ្នេយ៍គឺយេនឌីណាបានធ្វើឲ្យមហាទស្សនិកជនអាស៊ីអាគ្នេយ៍មានការខកចិត្តយ៉ាងខ្លាំងកាលនោះយេនឌីណាហាក់បានជាមានបញ្ហាអ្វីមួយដែលមិនព្រមធ្វើការបកស្រាយរហូតដល់ខ្ញុំឡាយភ
ជនដែលជាអ្នកគ្រប់គ្រងដើម្បីឲ្យគាត់អស់ស្គាល់ប៉ុន្តែអត់បានចម្លើយរហូតមកដល់ថ្ងៃនេះយើងមានបានលេចមុខសារជាថ្មីហើយមកនេះគឺឈ្មោះគេគឺប៉ោភិរិទ្ធបាទអតីតយើងទីណាបានចឹងបងប្អូនជ្រាបហើយចាំមើលតើថ្ងៃនេះបន្តពីបាត់មុខមួយរយៈពីសង្វៀនអាស៊ីអាគ្នេយ៍ត្រឡប់មកជួបគ្នាជាថ្មីតើអ្វីទៅដែលប៉ោភិរិទ្ធហៅយើងទីណានឹងរួមមកជូនទស្សនិកជនដើម្បីឲ្យទស្សនិកជនបាទសប្បាយរីករាយ ធ្វើការគ្រប់គ្រងដោយពីមុនព្រោះមរយាចុងក្រោយនេះហាក់មិនដូចជាធ្លាក់នៅការគ្រប់គ្រងដោយសារតែយេនីណាប្រកួតហាក់មិនដូចជាមិនអស់ពីសមត្ថភាពឬក៏មានការលាក់បាំងអ្វីមួយដែលមហាជនលោកមិនបានដឹងជាសាធារណៈបាទយ៉ាងណាមិញយើងមិនទាន់ដឹងទេខណៈនេះយើងនៅតែរងចាំការប្រកួតដោយសារតែវិលត្រឡប់មកជួបគ្នាសាជាថ្មីលើកនេះប្រហែលជានឹងមានអ្វីដែលពិសេសហើយទើបអ្នករៀបចំកម្មវិធីលោកបាន រៀបចំកម្មវិធីឲ្យបាទប៉ោភិរិទ្ធអតីតយេនឌីណានេះបានឡើងមកស្វាជាថ្មីនៅលើសង្វៀនអាស៊ីអាគ្នេយ៍បន្ទាប់ពីបែកគ្នាមួយរយៈបាទយេនឌីណាឥឡូវបញ្ហាបច្ចុប្បន្នឈ្មោះគេប៉ោភិរិទ្ធបាទឥឡូវនេះចាំមើលតើតើមានអ្វីដែលថ្មីមកចែកជូនដល់ទស្សនិកជនដែលជាអ្នកគ្រប់គ្រងរបស់ខ្លួនបន្ទាប់ពីបាទធ្វើឲ្យទស្សនិកជនមានការអន់ស្រពន់ចិត្តមួយរយៈកន្លងទៅនោះបាទឥឡូវនេះយើងរងចាំមើលការប្រកួតទាំងអស់គ្
ជូនជាពិសេសគ្រប់ជូនដល់អ្នកម្ដាយជាទីគោរពនិងជាទីស្រឡាញ់ដល់ខ្ពង់ខ្ពស់បំផុតជូនទស្សនាកំសាន្តនៃថ្ងៃសម្រាប់ចុងសប្តាហ៍ជូនពរសូមឲ្យអ្នកម្ដាយមានសុខភាពល្អសុបាយរីករាយក្នុងថ្ងៃសម្រាប់ជួបជុំក្រុមគ្រួសារបាទជូនដល់អ្នកមីងម៉ាប់ហើយក៏ដូចជាជូនដល់បងបងបងធីបាទបងជាហើយនិងបងបងទាំងអស់បងឡុង ហើយទស្សនាការប្រកួតយើងចាំមើលថាតើថ្ងៃនេះមកពីរដ្ឋហៅយេនទីណាយេនទីណានេះតើគាត់មានអ្វីថ្មីជួបជាមួយនឹងភេទញិនថងលោកស្លាមសាច់សលអកែង
ហើយយើងនៅតែបច្ចុប្បន្នតវិរិទ្ធលោកតាអង្រុនសង្វៀនធ្វើឲ្យមហាទស្សនិកជនអាស៊ីអាគ្នេយ៍ក៏ដូចជាស្ថានីយ៍ផ្សេងៗមានការសប្បាយរីករាយក្នុងការប្រកួតជាមួយនឹងបច្ចេកទេសដ៏ល្អឥតខ្ចោះហើយមរយៈចុងក្រោយយើងក៏មិនបានដឹងថាតើយេនទីណាប៉ាវិរិទ្ធបច្ចុប្បន្ននេះមានបញ្ហាអ្វីក៏យើងនៅតែមិនបានដឹង ហើយក្នុងនាមខ្ញុំដែលជាអ្នកអធិប្បាយសូមអធិប្បាយទៅតាមអ្វីដែលឃើញពិតឃើញត្រង់និយាយពិតនិយាយត្រង់វាយយ៉ាងម៉េចសូមនិយាយបែបនោះសូមមិនលើកជើងហួសពីសមត្ថភាពមិនបង្អាប់ដែលជាការបំផាក់ស្មារតីទេបើបញ្ចេញមតិក្នុងន័យស្ថាបនាខ្ញុំនិយាយនៅតែនិយាយដដែលហើយអាអ្នកកាន់ឡានខ្ញុំហ្នឹងកាន់ហើយរត់ឲ្យរួចទៅប្រយ័ត្នថ្ងៃណាខ្ញុំរើឃើញម៉ែសងឡានខ្ញុំមកព្រុសថ្មីផងខ្ញុំហឺអេ បន្តទស្សនាបន្តមានរូបភាពណាមួយជក់ចិត្តដល់នេះធាក់ឆ្វេងមួយជើងកាត់បណ្ដោយ Phetnginthorng ចូលគៀកបានទេ បាទ Phetnginthorng និង Yendina ថ្ងៃនេះជួបគ្នាដោះស្រាយបញ្ហា ប្រភេទទម្ងន់ 60 គីឡូ ลอบตาแน่ๆๆก็สกอร์ได้เยนดีนาบ่รอสัจซอลอไกลตัวถเวงมาเจิงเยนดีนาถอยพับจุ่มปุ่มแพทเงินทองฟราวๆเจริญกลายจุ่มปุ่มจะโจซ่งมาจุ่มลอด้วยគ្នាอันนี้กระดาปุ๊บเย็นบ่บายเจ๋งบรรทอการประพูด បាទបន្តិចអេអាក្វេងបាទឡំមកលុបនេះយេនណាហើយបើជំនាញសាច់ឈាមស្រស់ថ្លាហើយបាទរាងកាយបាទបានន័យថាកាយសម្បត្តិមើលទៅឥឡូវនេះអញ្ញាក្រាននៅតែធ្វើការបំពេញដោយសារការវាយនឹងជាមិនជំរាបចឹង បាទគូកឡូជេនីណានេះមិនមែនកឡូឡើងមឡរទេគឺជាទម្លាប់គឺវាយបាទជុំគុំម្នាក់មួយជុំចឹងតែមានអ្វីប្រែប្រួលអញ្ញាកណាលោកឃើញលោកចាត់ចែងជាពិសេសទស្សនិកជនឯជាអ្នកស្នេហាវិស័យកីឡាបដាគុណខ្មែរអូមួយជើងកណ្ដាលឡើងទ្រូងឡមែនតើទីមួយប៉ាវិរិទ្ធអាដិតជេនីណាបាទមិនថាជេនីណាចាញ់ឬក៏ឈ្នះទេពីហាងអរ៉ៃកាហ្វេនិងឧបត្ថម្ភដោយជេនីណានៅទឹកប្រាក់ចំនួន 10,000 រៀលជាការលើកទឹកចិត្តມັນកាត់ថាឈ្នះឬក៏ចាញ់នេះជាការលើកទឹកចិត្តចូលរួមចំណែកទៅដល់វិស័យកីឡាបដាគុណខ្មែរបាទវាតិចតួចក៏ប៉ុន្តែវាជាទឹកចិត្តដែលកើតចេញពីយើងខ្ញុំដែលជាអ្នកកសាងវាឡើងហើយឆ្វេងមួយជើងទៅលើភិតនិនធំទុកស្ដាប់មួយជើងណែខ្ញុំថាហើយមិនមែនបាត់ខ្លួនមួយរយៈនេះមិនប្រឹងហាត់ទេបើតាមព័ត៌មានអាមាញ់មិញដែលផ្ដល់មកគឺថាជេនីណាបានកំពុងតែប្រឹងប្រែងអីយ៉ូនេះណែ អ្នកបុកស្ដាំមួយជើងទៅលើភិតនិនធំបាទអាដិតជាអ្នកខ្លាំងរូបដែលទាញបានការចាប់អរំយ៉ាងសន្ធឹកសន្ធាប់ឥឡូវនេះយេមីណានឹងស្ដារនៅកិត្តិយសជាថ្មីហើយជឿជាក់ថាយេមីណានឹងធ្វើបានល្អមកចូលទឹកស្លាំជើងអូយទៀតជើងធាក់ឆ្វេងចាប់ការប្រាជ្ញាពលតៃហើយបាទភិតនិនធំគេជាកីឡាករជើងខ្លាំងមនុស្ស ក្នុងមកគ្រាប់ប្រកួតនៅលើសង្វៀនអាស៊ីអាគ្នេយ៍ជាច្រើនដងមានឈ្នះមានចាញ់ឥឡូវនេះជួបជាមួយនឹងយេនីណាបច្ចុប្បន្នប៉ាវភិរិទ្ធបាទរំលឹកខ្លះខ្លាចបងប្អូនខ្លះគាត់មិនទាន់ចាប់អារម្មណ៍ការគេដូរឈ្មោះទៅអាចនឹងភ្លេចថាអូហេរ៉ូមេកាអានឈ្មោះខុសវ៉ោរន្ទះជើងផ្កាចាមមួយជើងអាមាញ់មិញយេនីណាលុបអស់មែនទេមួយជើងមកវិញបាទឡើងកែងមកមួយគេហៅថាក្បាលក្បាច់កែងអានឹងគេហៅទូភីបាទទៅទៀតហើយ จงกงจงกงสองไล่จงกงเมียนโดยเกลียจงกงมาจงกงเตอร์จะเลยเรียงเรียงล้วนบรรทออการประกวดแน่เรียงก็ล้อสักกระซอชั่วโมงความรู้ตั้งอำนาจใช้จับเงียบเตอร์เฮ้ยรับหายท่าแน่จะมันไวเลยยายนี่นะเอาไว้เมียนไอ้ล้อสังไงที่มุดมาเนี่ยน่ามันสกอร์ยายนี่นะคนตาดัดเป่าประดับปัจจุบันเป่าประดับโอ้ยจงกัดเนี่ย
ជើង Phetnginthorng នេះក៏មិនស្រាលដែរជង្គង់ក៏ល្អដូចគ្នាជង្គង់ជង្គង់ងិនថងជង្គង់នេះណែជង្គង់ងិនថងជង្គង់នេះណែជង្គង់ងិនថងជង្គង់នេះណែណែអូអាជាស្រ័យប៉ោភិរិតតាមគ្រូហ្វុលតែជាប់មាត់បាទប៉ោភិរិតយ៉ាយ៉ាបោះស្រាំមកជើងទៅលើ Phetnginthorng ចុងគុំអាប៉ោភិរិតអតីតយេនឌីណាបង្គោលក្រហមជាកីឡាករនៃព្រះរាជាសហកម្ពុជាបាទទឹកទី2ត្រូវបានបញ្ចប់រងចាំទស្សនាទឹកទី3ជាបន្តប៉ោភិរិតហើយយេនឌីណាបាទបង្គោលក្រហមកីឡាករកម្ពុជាបង្គោលខៀវភេទងិនថងកីឡាករព្រះរាជាចាប់ហើយចាប់ជើងទឹកឆ្វេងកណ្ដាប់ដៃឆ្វេងស្រាំបោះជង្គង់ស្រាំការចេញកែងមួយប៉ោភិរិតជុំគុំជុំគុំទៀតជុំគុំវិញ ជុំគុំភេទងិនថងជុំគុំងិនថងសារមន្តតទស្សនាការប្រកួតទឹកទី3ទឹកស្រាំមជុំកាត់ចានហូហួយកាត់ជើងឡនណាលើកដាក់គឺច្បាស់ច្បាស់ភេទងិនថងជាកីឡាករដែលមានចិត្តធំមិនញញើតទេបាទចាប់ជើងឲ្យខែឆ្វេងម្ដាយទៅលើប៉ោភិរិតហៅយេនឌីណាចិត្តធំណាបាទភេទងិនថងនេះណែកាត់ស្រាំមជុំធាក់ស្រាំមជុំហើយមានចូលមិនចុះ ตักแทกกัดตักเฉยโจจับจงกงยกกัดโอ้ยจงกงกัดแบบนี้คือเชี่ยจงกงล้อเหมือนเต้นปัจจัยกระเทยจงกงกัดนี่ได้โค้งบ่าโจมันประหยัดคืออาจจะหลบอ่ะปัจจัยกระเทยปาวเพราะมันไม่ได้ล้อนะตักเฉยจับเชื่อมันตักกัดร้านมาเชิงจงกงซ้ำจงกงซ้ำซองจงกงเฉยจงกงซ้ำซองจงกงจงกงซ้ำอันนี้ก็ได้รุ่นอับปมไป ក្រុមវិញមកជើងទៅលឿនទៀតណាកណ្ដាប់ដៃឆ្វេងស្រាំទឹកស្រាំមកជើងទៀតថែមអូឆ្វេងដៃទៀតជង្គង់មួយទៀតមិនជាល្អមែនទែនល្អមែនទែនវ៉ាវមិនសរសើរមិនបានមិនជារហ័សច្បាស់មើលស្ទើរមិនទាន់អានេះគេហៅថាកំពូលនៃប្រយុទ្ធមែនមិនមែនមកអែលអែលលុំលុំយកទៅលុយទេបងប្អូនអ្វីចាំមកហានេះអ្វីអ្វីតែចង់តាំងពីមុនមកអូនេះណែប្រាប់ហើយថាបច្ចេកទេសលើកជង្គង់កាត់បែបនេះ มันมันจะเรื่องเลยล้มๆเด้บ่าวๆเนี่ยเปิ้นจะอ้อจ้าแม่นแต่บ่าแล้วจ้ามือสโลโมชั่นรูปเพียบยืดๆเลื่อนเป๊ะខ្ញុំអ្នកថាអធិប្បាយមើលមិនតាន់ទេបងប្អូនអត់ជាស្រ័យបច្ចេកទេសនេះដែលខ្ញុំនិយាយមិនតាន់ចប់ផុតពីមាត់ផងអូកែងភឹងអូកែងបត់ពីក្នុងអូនេះណែគេប្រាប់ហើយថាសាច់សល្អកែងនោះអី បាទវីអញ្ចឹងតាំងពីយូរមកមិនមនុស្សអត់ចេះវៃណាមនុស្សវៃឡើងខ្ទេចខ្ទីឬខ្ទឹមអីបាទអូអបអរសាទរយេនីណាសប្បុរសជនយើងជួយខាងក្រៅនេះ20ដុល្លារបន្ថែមទៀតបាទអញ្ចឹងចង់មកទុកបាទពិធីកោឲ្យពីអរ៉ៃកាហ្វេក៏ឧបត្ថម្ភបន្ថែម 100,000 រៀលបន្ថែមទៀតទៅដល់យេនីណាបាទអញ្ចឹងជឿនតារ៉ៃកាហ្វេបាទឡើងមើលរូបភាពយឺតៗ មួយកែងនេះគឺពេញបច្ចេកទេសល្អមែនតើអត់មានលំលំបលំបកើទេបងប្អូនមិនស្ពិនប្រេតទេអានេះគេថាបច្ចេកទេសពេញហើយវាយក្នុងឃុំបាទល្អមែនតើបាទចូលក្នុងឃុំបុកមួយកែងគឺណែនប៉េះតែម្ដងបាទអញ្ចឹងក៏ផ្លេចយេនីណាស្អាយទៅផ្លូវជាលេខ2ដើម្បីទទួលប្រោសបឋមពីអរ៉ៃកាហ្វេបាទជាលទ្ធផលប៉ោភិរិត អតីតយេនីណាបានផ្ដួលភេទងិនថងឲ្យភេទងិនថងសន្លប់ដោយបច្ចេកទេសកែងបាត់ក្នុងឃុំនៅក្នុងទឹកទី3